មន្ត្រីសន្តិសុខនៅក្នុងប្រទេសហ្វីលីពីនបានពង្រឹងកិច្ចការពារសន្តិសុខកាលពីថ្ងៃសៅរ៍ទី23ខែវិច្ឆិកាបន្ទាប់ពីលោកស្រីអនុប្រធានាធិបតីសារ៉ាដូថាតេបានគំរាមជាសាធារណៈថាលោកស្រីបានជួលឃាតករម្នាក់ដើម្បីសម្លាប់លោកប្រធានាធិបតីហ្វឺដីណាន់ម៉ាកូសជេអូប្រសិនបើខ្លួនលោកស្រីផ្ទាល់ត្រូវគេសម្លាប់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ជាសញ្ញានៃចំនួនកាន់តែក្តៅកកុករវាងគ្រួសារដូថាតេនិងគ្រួសារលោកម៉ាកូលោកស្រីសារ៉ាដូថាតេបាននិយាយដោយឥតលាក់លៀមនៅឯសន្និសីទសារព័ត៌មានមួយកាលពីព្រឹកថ្ងៃសៅរ៍ថាលោកស្រីបានជួលឃាតករម្នាក់ហើយបានបញ្ជាឲ្យរុគេសម្លាប់លោកម៉ាកូសនិងភរិយារបស់លោកព្រមទាំងប្រធានសភាហ្វីលីពីននៅក្នុងករណីដែលលោកស្រីត្រូវបានគេសម្លាប់ខ្ញុំបានបញ្ជាមនុស្សម្នាក់ថាប្រសិនបើខ្ញុំត្រូវគេសម្លាប់អ្នកឯងត្រូវតែសម្លាប់ BBM ឬលោកម៉ាកូសជំទាវទី1លោកស្រីលីសាអារ៉េណាតានិងប្រធានសភាលោកម៉ាទីនរ៉ូម៉ាដេសនេះមិនមែនជាការនិយាយលេងសើចទេហើយកុំបញ្ឈប់ឲ្យសោះតើតែអ្នកឯងសម្លាប់ពួកគេបាននេះជាការគំរាមរបស់លោកស្រីសារ៉ាដូថាតេក៏បញ្ជាក់ថាក្រោយការគំរាមរបស់លោកស្រីសារ៉ាដូថាតេដែលជាកូនស្រីរបស់អតីតប្រធានាធិបតីហ្វីលីពីនលោកដូថាតេអញ្ញាធិសន្តិសុខហ្វីលីពីនបានប្រកាសពង្រឹងកិច្ចការពារសន្តិសុខជាមួយការបង្កើនការទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយមន្ត្រីអនុវត្តច្បាប់ទាំងអស់ដើម្បីបញ្ជៀសនិងទប់ស្កាត់រាល់ការគំរាមកំហែងដល់លោកប្រធានាធិបតីម៉ាកូសនិងគ្រួសាររបស់លោកចំនួនរវាងគ្រួសារលោកដូថាតេនិងគ្រួសារលោកម៉ាកូសបានរៀបដាកាន់តែធំនារយៈពេលប៉ុន្មានខែចុងក្រោយនេះពាក់ព័ន្ធនឹងគោលនយោបាយការបរទេសនិងសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់លោកដូថាតេក្នុងឱកាសបុណ្យអំទូកទិញផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបជិតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារនិងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ